សួរថាតើព្រះសិអាមិត្រីត្រាស់ដឹងនៅផែនដីនេះដែរឬផែនដីឆេះហើយបានព្រះសិអាមិត្រីត្រាស់ដឹងបើសួរថាអាត្មាដឹងច្បាស់អត់អាត្មាខ្លួនឯងដឹងមិនច្បាស់ទេតែបើឆ្លើយតាមគម្ពីរបានថានៅក្នុងផុតកັບនេះដែលឈ្មោះថាផុតត្រកັບគឺផែនដីហ្នឹងផែនដីមួយហ្នឹងផុតតៈហ្នឹងប្រែថាចម្រើនមានន័យថាជាផែនដីដែលចម្រើនដោយសប្បុរសគឺព្រះសម្មាសម្ពុទ្ធហ្នឹងមានដល់ទៅ5ព្រះអង្គនៅក្នុងផែនដីមួយហ្នឹងមានកុកកសន្ធោកោណាកមនោកាសបោសមណគោដំហើយនឹងព្រះសិអាមេត្រីមាន5អង្គហ្នឹងណានៅក្នុងផែនដីហ្នឹងប៉ិនថាយ៉ាងណានោះយើងសិតតែអត់ឃើញអាត្មាអីក៏មិនឃើញដែរសំណួរចឹងចឹងសិតតែសំណួរពីសោខ្លួនឯងអត់បានទេអញ្ចឹងមែនអាត្មាថាបើសួរផ្ដាល់បញ្ញារបស់អាត្មាមកអត់ដឹងទេតែអាត្មាឆ្លើយនឹងឆ្លើយតាមគម្ពីរទេអីសំណួរបន្តមកទៀតវិវត្តឈ្មោះវិវត្តអញ្ចឹងខ្វែមគុំហើយទៅក៏សួរថាកូនណាបានចរចាសម្ដីជាមួយគ្រឹះសាសនិកមួយរូបគាត់បកស្រាយថាសាសនាព្រះពុទ្ធមានសាបបានសាបសូន្យតាំងពីព្រះបរមគ្រូព្រះពុទ្ធបរមគ្រូទ្រង់យាងចូលបរិនិព្វានមកម្លេះហើយគាត់និយាយទៀតថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះសិអាមេត្រីដែលបង្កើតសាសនាថ្មីកណាចង់សួរថាតើគួរតបគាត់ឬអត់ហើយបើតបកណាគួរតបដូចម្តេចគួរតបបានបើគាត់អ្នកនិយាយនោះគាត់ជាមនុស្សនៅអាចទទួលយកការពិភាក្សាបានណាអានឹងយើងអាចតបបានមានន័យថាជាមនុស្សមិនចេះចេះរត់តែឈ្នះទេមានន័យថាបើកចំហចិត្តគំនិតដើម្បីសន្តានាគ្នាអានឹងជាមួយស្អីក៏យើងនិយាយបានដែរឲ្យតែមនុស្សស្ដាប់បានជាមួយចាមជាមួយយេស៊ូវគ្រីស្ទជាមួយស្អីក៏និយាយបានដែរឲ្យតែមនុស្សមានភាសានិយាយគ្នាកើតឲ្យតែមនុស្សមានសោវិចាសតាសោវិចាសតាមានន័យថាចេះស្ដាប់ជាមនុស្សមិនតន់ពេញជាមនុស្សដែលមិនតន់ថាខ្លួនឯងពេញបរិបូរហើយតែបើមនុស្សគិតថាខ្លួនឯងពេញហើយមិនគួរនិយាយទេនិយាយទៅវាបានអីដាក់ទៀតបើពេញហើយមានន័យថាវាឈប់ស្ដាប់ឈប់និយាយគ្នាកើតតែអាហ្នឹងមិនគួរទេអញ្ចឹងបានចាំពាក្យគ្រូរបស់ខ្ញុំកណាអាត្មាមួយគាត់កាលនៅជាបព្វជិតហ្នឹងគាត់ណែនាំសិស្សពាក្យគម្រាមរបស់គាត់អត់មានអីច្រើនទេគាត់ថាកុំធ្វើជាមនុស្សឲ្យកណាឈប់និយាយកុំធ្វើឲ្យកណាឈប់និយាយជាធម្មតាសិស្សមិនចូលចិត្តគ្រូស្ដីបដៅអីទេជាងកាលប៉ុន្តែធាតពិតគ្រូនៅស្ដីនៅបដៅនោះគ្រូនៅគិតគ្រូនៅស្រឡាញ់បាននិយាយហ្នឹង
កូនចៅអីក៏ដោយម៉ែអើសាននិយាយហ្នឹងក៏ដោយសារតែគាត់គិតគាត់ស្រឡាញ់នឹងឯងចឹងពាក្យថាគួរឬអត់អានឹងយើងត្រូវមើលមនុស្សហ៎ចឹងបានពាក្យដែលគួរនិយាយវាមានលក្ខណៈ5ទី1ពាក្យពិតមានប្រយោជន៍និយាយដោយចិត្តមេត្តាចិត្តមេត្តាមានន័យថានិយាយគួរស្ដាប់មិនបញ្ចុះបោះបោកមិនជេរប្រចោលអីហ្នឹងហើយនឹងមើលកាលមើលបុគ្គលនឹងយើងអ្នកមើលខ្លួនឯងតាមសំណួរខាងដើមព្រះពុទ្ធ5ព្រះអង្គហ្នឹងគឺមានន័យថាអ្នកត្រាស់ដឹង5ព្រះអង្គហ្នឹងឯងសិអាគ្រាន់តែជាឈ្មោះទេជាឈ្មោះរបស់អ្នកសន្សំបារមីហ្នឹងប៉ុន្តែទីជាពុទ្ធនឹងឯងអ្នកត្រាស់ដឹងនឹងឯងហើយបើគេយល់យ៉ាងម៉េចថានងជាសិអាហ្នឹងវាជាគ្រាន់តែចៅទូកបដោយទឹកប៉ុណ្្នឹងឯងគឺថាឃើញយើងហូរទៅណាយើងតែងតែសូត្រថាកើតជាតិណាណាឲ្យជួបព្រះសិអាអញ្ចឹងទៅអាអញ្ចឹងទៅថាយេស៊ូសិអានឹងបដោយទៅប៉ិនពុទ្ធត្រាស់ដឹងធัวអត់ខុសគ្នាទេណាគឺសច្ចៈធัวតែមួយឯងអញ្ចឹងបើដឹងបើចង់ដឹងថាសិអានឹងពុទ្ធជាគ្រិស្តឬអត់ជាយេស៊ូគ្រិស្តឬអត់មើលការបង្រៀនរបស់យេស៊ូគ្រីស្ទរាល់ថ្ងៃទៅតើបង្រៀនពីសច្ចៈធម៌អត់ព្រោះសិអាមេត្រីក៏នឹងមកបង្រៀនសច្ចៈធម៌នឹងឯងដូចជាសច្ចៈធម៌ដែលព្រះបរមគ្រូនៃយើងព្រះអង្គត្រាស់ដឹងនឹងឯងតែបើសិអាបើយេស៊ូនឹងមកបង្រៀនសច្ចៈធម៌ដែរមានតែប្រកាន់អីយេស៊ូយីទៅយីអីយីទៅព្រះមហាម៉ាត់អីមហាទៅស្អីស្អីទៅឲ្យទៅបង្រៀនសច្ចៈធម៌តែមកអត់មានប្រកាន់អីទេហ្នឹងហើយបើគិតបើចង់បាននាមថាអឺសេអានឹងហើយជាអាយេស៊ូគ្រីស្ទនឹងហើយជាព្រះសេអានោះណាថ្មថាយកទៅយកឈ្មោះយកទៅប៉ិនមើលតំណើតើយេស៊ូគ្រីស្ទបង្រៀនអីបង្រៀនសច្ចធម៌នឹងដែរអត់អរិយសច្ចធម៌នឹងយេស៊ូបង្រៀនដែរអត់ហើយបើយេស៊ូមិនបង្រៀនអានឹងទេយេស៊ូនៅតែយេស៊ូយ៉ាងឯងមិនមែនប្រពុតទេព្រោះសច្ចធម៌ប្រពុតបង្រៀនអត់ខុសគ្នាទេគឺហេតុផលនឹងឯងហើយនៅតែអត្តាហើយអត្តនោនេះអត់ថោនឹងឯងព្រះសិអាក៏មកបង្រៀនតែអញ្ចឹងណាវាអត់មានអីលើសហ្នឹងអត់មានលើសអីទេអត់មានសិអាឯណាមកលើសប្រពុតទេអត់ប្រពុតរាល់ថ្ងៃហ្នឹងទេគាត់នៅប្រពុតអនាគតដូចយើងនមស្ការព្រះសម្មាសម្ពុទ្ធច្រើនអង្គយេចពុទ្ធាអតីតចយេចពុទ្ធាមានន័យថាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាពុទ្ធកន្លងទៅហើយឈ្មោះផ្សេងផ្សេងគ្នាណាយើងសូត្រនមោមេមើលតាំងពីទីបង្កស្អីស្អីឈ្មោះអីឈ្មោះទៅប៉ុន្តែមានឈ្មោះតែមួយគឺពុទ្ធៈត្រង់ដែលត្រាស់ដឹងនូវសច្ចធម៌ឈ្មោះពីកើតមកឈ្មោះផ្សេងគ្នាយ៉ាងម៉េចឈ្មោះទៅឈ្មោះឯឈ្មោះតើมันសំខាន់នេះប៉ុន្តែហៅថាព្រះសម្មាសម្ពុទ្ធហ្នឹងគឺត្រង់ដែលត្រាស់ដឹងនូវសច្ចធម៌នឹងឯងណាហើយប្រកាសសំដែងនូវសច្ចធម៌នឹងឯងណាពីទុក្ខហេតុដែលនាំឲ្យកើតទុក្ខអំពីសុខពិតហើយផ្លូវប្រតិបត្តិដើម្បីទៅរកសេចក្តីសុខពិតប្រកបនឹងឯង4ហ្នឹង
ហើយតែផ្លូវប្រតិបត្តិហ្នឹងមិនមែនព្រះណាអ្នកជួយណាពពុទ្ធព្រះសិអាមេត្រីដែលជាព្រះសម្មាសម្ពុទ្ធនឹងត្រាស់ដឹងហ្នឹងក៏អត់មានមកដឹកចម្លងសត្វលោកទៅណាដែរតំណើដូចតែពពុទ្ធយើងរាល់ថ្ងៃហ្នឹងអញ្ចឹងឬក៏ឡងទៅនឹងអញ្ចឹងហ្នឹងហើយយើងមើលតំណើខុសគ្នាដាច់ហ្នឹងព្រះយេស៊ូវមកយកសត្វលោកទៅនៅក្នុងឋានសួគ៌ហ្នឹងព្រះអង្គមានតំណើចេញពីឋានសួគ៌ណាពពុទ្ធមានតំណើចេញពីឋានសួគ៌ហើយយេស៊ូវដឹកនាំទៅនៅក្នុងឋានសួគ៌ឥឡូវយើងគិតថាតើសេអាហ្នឹងជាយេស៊ូវឬអត់ហ្នឹងយើងគិតមកដឹងហើយពូពាក្យថាទុកហ្នឹងគឺក្នុងលោកនេះជាទុកខណ្ឌ5ជាទុកកាលណាមានវិញ្ញាណមានទុកហើយវិញ្ញាណជាខណ្ឌខណ្ឌជាទុកហើយព្រោះវាតាំងនៅក្នុងត្រៃលក្ខធម៌យាយចឹងមិនមែនថ្ងៃនេះមានសាសនិកយេស៊ូវកំពុងតែតាមប្រុសខ្ញុំកណាអាត្មាអានេះសំណួរនេះមួយថាបើពពុទ្ធត្រាស់ដឹងធម៌តែមួយហេតុអីចាំបាច់មានពពុទ្ធច្រើនមកពីយើងចេះតែល្ងីល្ងើគ្រប់គ្នាដើរវែងផ្លូវហ្នឹងបានមានអ្នកត្រាស់ដឹងមកទៀតហ្នឹងរាល់ថ្ងៃមើលយើងវែងប៉ុណ្ណាមានធម៌ប៉ុណ្ណឹងនៅមានបីដកប៉ុណ្ណឹងយើងនៅតែជឿអំបោះក្ហមយើងនៅតែជឿលោកស្រោចទឹកយើងនៅតែជឿប្រទេសជឿប្រាសទៅថ្វាយអង្គមអ្នកតាប៉ុណ្ណឹងចុះមុំតិចទៀតទៅវាកាន់តែបាត់ទៅបាត់ទៅវាមិនត្រូវមានអ្នកត្រាស់ដឹងមកទៀតអញ្ចឹងណាអញ្ចឹងឯងសច្ចៈធម៌វានៅតែដដែលប៉ុន្តែវាវែងអស់ទៅយើងថាងអត្ថង្គិកមៈហ្នឹងបាត់ថាមិនមែនទេផ្លូវវានៅតែផ្លូវអញ្ចឹងបើមនុស្សដើរវែងយូរទៅលែងដើរទៅវែងបាត់ផ្លូវទៅយើថាបាត់ផ្លូវឬក៏ផ្លូវអង់គ្លេសហៅថា loose way បាត់ផ្លូវប៉ុន្តែពិតមនុស្សបាត់ពីផ្លូវបានត្រូវមានអ្នកនាំផ្លូវទៀតនោះឯងសច្ចៈធម៌នឹងគ្មានលើសពីនឹងទេតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងអត់មានលើសអីពីនឹងទេអត់ទេសំបីតធោ 84,000 បឋមខណ្ឌនៃព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងវាបញ្ចូលមកជុំតសច្ចតសច្ចធោ4នឹងបើគ្រាន់តែមនុស្សយើងមានអបនិស័យផ្សេងគ្នាជាងការព្រះអង្គលើកហេតុនេះទៅលើករឿងនោះទៅដើម្បីជាការគៀងគូអបនិស័យនឹងឲ្យយល់ប៉ុន្តែបើមនុស្សយល់សច្ចធោមិនបាច់និយាយគ្នាច្រើនទេចប់ហើយមានអីប្រហែលថ្ងៃនេះពពាន់សំណួរនេះមានប្រហែលថ្ងៃហ្នឹងមានសាសនិកយេស៊ូគាត់ជាខ្មែរដែរទេហើយគាត់ឆ្លាតធ្លាប់ជាពុទ្ធបរិស័ទយ៉ាងខ្ជាប់ខ្ជួនពីមុនមកហ្នឹងហើយលើគាត់បានបន្ទាល់ពីព្រះយេស៊ូគ្រីស្ទនិយាយពីព្រះយេស៊ូគ្រីស្ទរស់ឡើងវិញអីអីគាត់បញ្យលច្រើនណាអាត្មាតគាត់តែបន្តិចគាត់ជាបញ្យលច្រើនជាយាមបញ្យលអាត្មាអរគុណគាត់តែមិនតន់រនឹកកលែងអរគុណយេស៊ូឃើញអរគុណគាត់ត្រង់ថាគាត់ដូចជាមានចិត្តល្អច្រើនទោះបីជាអាត្មាមិនបានតអីច្រើនក៏គាត់នៅតែព្យាយាមផ្ញើមកព្យាយាមបញ្យលហើយអាត្មាក៏ព្យាយាមមើលអញ្ចឹងដែរតែអរគុណគាត់អរគុណការចែករំលែករបស់គាត់តែរនឹកអរគុណព្រះយេស៊ូមិនតន់ឃើញទេព្រោះក្នុងនឹងអានទៅចេះខ្លះខ្លះព្រោះចុងក្រោយទៅអ្នកដែលគោរពព្រះយេស៊ូវទៅនៅក្នុងឋានសួគ៌ហើយអ្នកមិនគោរពអ្នកអញ្ញាញ័យទៅនៅក្នុងបឹងភ្លើងហ្នឹងហើយអាត្មាចង់ឲ្យព្រះយេស៊ូវប្រោសអាត្មាដែរនិយាយមែនតើពូធុញនឹងជីវិតនេះសឹងអីហើយរវល់ខ្វល់ខ្វាយ
ប៉ុន្តែបើឲ្យព្រះយេស៊ូវប្រោសខ្ញុំមិនអាត្មាមិនចង់ឲ្យព្រះយេស៊ូវយកទៅដាក់ឋានសួគ៌អស់កលជានិច្ចទេយូអស់កលជានិច្ចណាអរុះអត់ងាប់ហ្នឹងពិបាកតាចង់ឲ្យព្រះយេស៊ូវដែលគិតថាព្រលឹងវិញ្ញាណអាត្មានេះអញ្ចឹងណាឧទាហរណ៍ថាអាត្មាអត់មាននៅក្នុងលោកនេះសោះហ្នឹងតទេតទេតំណអាត្មាមកឲ្យអាត្មាមកពិបាកក្នុងលោកនេះណាកណាបើសិនអាចធ្វើបានទៅបឹងភ្លើងក៏មិនបាច់ដាក់ដែរទៅឋានសួគ៌ក៏មិនបាច់ដាក់ដែរដាក់អាត្មាទៅកន្លែងអត់វិញទៅអានឹងអាត្មាគ្មានរឿងអីទៅដោះស្រាយគ្មានចាំបាច់ត្រូវដោះទុកដោះវេទនាដោះស្អីទៀតទេគឺសុំប៉ុណ្ណឹងមកហើយច្បាស់មកទៅធ្វើម៉េចប្រោះអាត្មាឲ្យទៅនៅអាកន្លែងអត់មានណាអាកន្លែងអត់មានឈឹងអញ្ចឹងទៅស្រួលតាមសួរក៏អត់ចង់ទៅដែរព្រោះទៅងប់មិនកើតទៅកន្លែងអស់កលជានិច្ចអីអស់កលជានិច្ចយើងដឹងហើយស្អីដែលថាសុកជានិច្ចនោះធម្មជាតិដែលកើតមកវានៅក្នុងធម្មពលហើយបើវាជាធម្មពលវាញ៉ាំងគ្នាឲ្យកើតស្អីដែលថានៅអស់កលជានិច្ចនោះហើយនៅក្នុងហ្នឹងបានចេះខ្លះទៀតដែរថាបញ្ញារបស់មនុស្សហ្នឹងវាគ្រាន់តែឲ្យសុកបច្ចុប្បន្នដូចថាសុកអនាគតអីអីវាមិនរួមមិនឃើញអីអីអញ្ចឹងពពុតព្រោះមិនឃើញកន្លែងអីអីអញ្ចឹងជាថាអញ្ចឹងស្មាគណអានតិចទៅវាអត់មានអីគណថាដូចផ្ញើវាសនាលើរបស់ក្រៅខ្លួនអស់លីងទៅខ្លួនឯងហ្នឹងអស់អីគិតបដ ாய் បាច់គិតទៅជឿយោហ្មងជឿយោហ្មងទៅនឹងជឿយោហ្មងទៅឲ្យជឿហ្មងទៅបើលើបើអាចធ្វើបានហើយបង្ហាញមកបញ្យលថែមទៀតមកបង្ហាញទៅធ្វើម៉េចកុំឲ្យអាត្មាទៅនៅឋានសួគ៌ហើយក៏មិនបាច់ទៅដាក់ក្នុងឋានភ្លើងដែរយកអាត្មាពីតណាទៅដាក់ទៅក្នុងវិញទៅឲ្យវានៅឈឹងវិញទៅកុំឲ្យអាត្មាមកពិបាកញ៉ៃញ៉ៃហើយមួយទៀតហើយនិយាយចឹងមិនមែនតែជាការផ្សាញ់ផ្សាលទេប៉ុន្តែអាត្មាធុញមែនធុញនឹងជីវិតហ្នឹងសិក្សាយូរទៅដឹងថាវាអត់មានអីសុបាយផងជីវិតណាមានស្អីសុបាយនាំមកទៅទុកនាំមកទៅកង្វល់សោះហើយព្រះបកើតមែនគឺព្រះនាំសត្វលោកឲ្យខ្វល់នឹងតែមកថ្ងៃហ្នឹងនាំចង្រៃឲ្យតែសត្វលោកខ្វល់ពិបាកសងប់ម្នាក់ធុចោផងអីផងមុំទៅរស់ខ្លះចាប់ដាក់ចង្វាក់ដាក់គុកនឹងពិបាកបកើតមកល្អរស់មិនបានបកើតមកដោយកិលេសមកដោយតណ្ហាមកនាំគ្នាទៅមិនលោភកូនឯងខ្លះទៅមិនលោភម៉ែឯងឃើញទេកើតអត់ស្អាតរែងអត់ល្អដោយមកសិតកិលេសអញ្ចឹងអីអាត្មានិយាយរួមនៅតែតាមដានមើលតាមដាននោះប៉ុន្តែមិនដឹងថាកាលណាបានព្រះយេស៊ូវប្រោះអាត្មាបានអាត្មាចង់ឲ្យប្រោះអាត្មាបានដែរឲ្យស្រួលមិនបាច់គិតនឹងទៅចប់ទុកបណ្ដោយអញ្ចឹងដូចស្រួលមួយយ៉ាងដែរទៅដើរតាមពុទ្ធទល់ប្រឹងស្ដាប់ប្រឹងគិតប្រឹងចម្រើនដើរតាមព្រះបកើតមិនបាច់ទេទុកឲ្យព្រះអ្នកចាត់ចែងទេដូចស្រួលហើយរឿងស្រួលណាមិនចង់ណាមិនចង់ឥឡូវសួរទៅណាមិនចង់បើបានស្រួលម្លេះប៉ុន្តែជីវិតជាធម្មជាតិនឹងវាមិនអាចស្រួលដោយវាមិនខំវាអត់អាចវាអត់អាចសោះនឹងចឹង
ឥឡូវអាត្មានៅចាំទទួលបើគាត់បានស្ដាប់អីសូមផ្ញើទៅវិញផងថាអាត្មាទទួលការជួយពីព្រះយេស៊ូវប៉ុន្តែមិនបាច់ដាក់អាត្មាទៅឋានសួគ៌ទេមិនបាច់ដាក់អាត្មាទៅឋានបឹងភ្លើងអីទេយកអាត្មាពីតាណាយកទៅដាក់ទៅក្នុងវិញទៅអរគុណហើយចប់មកចប់ចប់រឿងដោះស្រាយមកសរិទ្ធសំរិទ្ធសំសំរិទ្ធសំឆ្ងល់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 អូសេឆ្ងល់1 2 3 4 5 6 7 8 9 10 11 11ឆ្ងល់ពិនសេជើងលោទៅជាឆ្លល់ឆ្ងល់លោកគ្រូមិនដែលណែនាំឲ្យទៅធ្វើវិបស្សនាអញ្ចឹងអឺមិនមកឆ្ងល់រឿងហ្នឹងណាខ្វះអីកន្លែងវិបស្សនាមកកកោកអត់ថ្មមួយមានស្អីនៅស្រុកខ្មែរមាននៅទ្រុងមន់ទៅធ្វើទៅគេបើកហល់ឆ្នាំតើអឺនៅកន្លែងមណ្ឌលវិបស្សនាសំមន្តគុណសំមន្តធឿនអីហ្នឹងក៏មានបើនៅបរទេសគេមានមជ្ឈមណ្ឌលគេធំធំអញ្ជើញមើលតាកតងទៅដាក់ធម្មាឬក៏ meditation center ហ្នឹងទៅធ្វើទៅវាចង់ហ្នឹងឬវិបស្សនាល្អទេមានអីមិនល្អប៉ិនអាលើកលែងឲ្យអាមួយទៅអាមិនតន់និយាយរឿងហ្នឹងវានៅក្នុងកម្រិតមួយដែលយើងយល់យើងច្រើនតែមិនចង់ចាប់ផ្ដើមពីស្តាប់ដំបូងទៅយើងចេះតែចង់ទៅកន្លែងកពូលបដ ாய் ហើយចេញមកវិញមកមិនដឹងស្អីមើលចរិតអ្នកវិបស្សនាដ៏ច្រើនមើលចេញមកមិនដែលខ្វះបាទគ្រឹះគឺការយល់ដឹងអូប៉ុន្តែសំណួរមិញខ្មែរឆ្លើយមិនតាន់អស់ហើយរឿងដែលថាពុទ្ធសាសនារលាយតាំងពីពុទ្ធបរមគ្រូបរិនិព្វានមកម្លេះគាត់និយាយពាក្យថាពុទ្ធសាសនានេះគឺអ្វីផងហ្នឹងពុទ្ធសាសនាអង់គ្លេសហៅថា Buddhism Buddhism មកពីពាក្យថាពោធិគឺ wisdom the way of wisdom គឺផ្លូវសម្រាប់ប្រតិបត្តិនឹងឯងហើយទៅពុទ្ធសាសនាសាសនាកន្លែងហ្នឹងប្រែថាជាសទ្ធមនឹងឯងសាសនាសទ្ធមនឹងឯងហើយបើយល់ពាក្យហ្នឹងគាត់និយាយអញ្ចឹងមិនរួចទេលើកឧទាហរណ៍វាមិនមែនថាអ្នករកឃើញស្លាប់រូបមន្តនឹងវាអស់ដែរវាមិនមែនអញ្ចឹង
ឧទាហរណ៍ថាដូចជាលោក Einstein ចុះគាត់ជាអ្នកវិទ្យាសាស្ត្រហើយក៏រកឃើញរូបមន្តវិទ្យាសាស្ត្រទៅច្រើនហើយជាពិសេសគឺបរមាណូអីជាដើមហ្នឹងគាត់ស្លាប់អីសូរូបមន្តនឹងស្លាប់ដែរនេះអ្នករកឃើញគណិតវិទ្យាស្លាប់អស់ហើយមិននៅណាចូលរូបមន្តនឹងនៅអត់នៅនោះហើយគេយកមករៀនបានអត់ថាបាននោះអ្នករកឃើញថ្នាំពេទ្យឧទាហរណ៍ថារោគគ្រុនចាញ់គេរកឃើញអ្នករកឃើញរោគនឹងថ្នាំនឹងទៅណាបាត់ហើយស្លាប់អស់ហើយជើគេនៅយកមកលេបជាអត់ថាជាតោះពូថ្នាំវាមានងាប់តាមម្ចាស់អ្នករួយណាឲ្យតែនៅរូបមន្តគេផ្សំទៅត្រូវទៅទៀតហើយពពុទ្ធរកឃើញធរគឺសច្ចៈធរហើយបើសច្ចៈធរប្រកាសនៅច្បាស់ចែកនោះបាត់តរូបកាយអ្នករួយតាឃើញទេបាត់តរូបកាយអ្នករួយតាប៉ុន្តែរូបមន្តនឹងនៅទាំងអស់ហ្នឹងអ្នកណាពិសោធន៍ឃើញហ្នឹងអ្នកណាចូលទៅពិសោធន៍ឃើញតាបើពិសោធន៍លែងឃើញអាហ្នឹងបោះចោលទៅថាវាអត់ប្រយោជន៍មែនប៉ុន្តែបើពិសោធន៍ហ្នឹងគេនៅតែទទួលបានផលហ្នឹងជាពិសេសដូចខាង Western រាល់ថ្ងៃកំណើនអ្នកគ្រប់ពុទ្ធសាសនាច្រើនណាបើគិតពីកំណើននៅអាមេរិកក៏ដោយនៅអង់គ្លេសក៏ដោយកំណើនសាសនាផ្សេងអត់ឡើងទេឡើងឡើង Buddhism អង់គ្លេសលើមានរាប់រយ Buddhist Center មានច្រើនឡើងរហូតចំនួននៅតិចជាងគេមែនប៉ុន្តែបើយើងនិយាយពីអត្រាកើនគឺច្រើនសាសនាដែលយកជំនឿជាធំអត់កើនទេទៅកើនតែប្រទេសក្រក្រវិញដូរគ្នាពុទ្ធសាសនារាល់ថ្ងៃរីកចម្រើននៅប្រទេសអ្នកមានដោយនៅអូស្ត្រាលីនេះក៏ចាប់ផ្ដើមមានអ្នកសិក្សាច្រើនហ្នឹងហើយព្រោះគេអត់មានគំនាបទេគេមកដោយការយល់ដឹងនៅ Western នៅអាមេរិកនៅអូស្ត្រាលីនៅអង់គ្លេសដែលគេគោរពពុទ្ធសាសនាគឺគេមកដោយយល់ដោយសិក្សាដោយប្រតិបត្តិតែម្ដងគេអត់មានគំនាបទេគេអត់មានគំនាបអីគឺសេរីភាពគេចង់សិក្សាគេចង់ប្រតិបត្តិរឿងរបស់គេប៉ុន្តែសាសនាដែលយកជំនឿជាធំហ្នឹងទៅរីកចម្រើននៅប្រទេសអ្នកក្រីក្រពីព្រោះអីវាពាក់ព័ន្ធនឹង education ពាក់ព័ន្ធនឹងអំណោយពាក់ព័ន្ធនឹងក្រយើងដឹងក្រគេបញ្ចូលអីក៏បានមានស្អីទេហើយថ្មមិនមែនទៅថាអាក្រក់អីទេដូចយេស៊ូវអីក៏ទៅជួយមនុស្សច្រើនឲ្យបានសិក្សាឲ្យបានរៀនសូត្រអីល្អមិនទៅតោះអីថ្មមិនមែនទៅថាអីទេនៅខ្មែរក៏ខាងអង្គការយេស៊ូវនឹងជួយមនុស្សឲ្យចេះភាសាឲ្យចេះបង្កើតមុខរបររៀនសូត្រឲ្យបានមុខរបរមានអីអាហ្នឹងវាជាសេចក្តីល្អរបស់គេយើងត្រូវទទួលយកហ្នឹងហើយបើ
គណៈដាក់ខ្លួនថាជាពុទ្ធសាសនិកផឹកស្រារាល់ថ្ងៃដើរប៉ោឡែគ្មានចេះស្អីមិនដឹងថាទៅសំដែងខ្លួនទៅពុទ្ធសាសនិកទៅស្អីហើយក៏មិនដឹងថាយកពលបែបហ្នឹងយកមកឲ្យពុទ្ធសាសនារីចម្រើនរបៀបម៉េចទេអាហ្នឹងវាបថោកបថយពុទ្ធសាសនាទៅវិញទេហ្នឹងនឹងចឹងចឹងការដែលគេនិយាយគឺវាពាក់ព័ន្ធនឹងគេគិតបានត្រឹមប៉ុណ្ណឹងហើយយើងមិនអោយគាត់និយាយចឹងក៏មិនកើតព្រោះគាត់គិតបានត្រឹមប៉ុណ្ណឹងគាត់គិតទៅឃើញត្រឹមប៉ុណ្ណឹងចឹងគិតត្រឹមប៉ុណ្ណឹងយើងក៏មិនអាចថាគាត់មមូលបកាច់យើងអីអីថាវាមិនកើតទេព្រោះកម្រិតគាត់គិតត្រឹមប៉ុណ្ណឹងគាត់គិតឃើញត្រឹមប៉ុណ្ណឹងគាត់និយាយចឹងតែសំខាន់យើងយល់ខ្លួនយើងទៅយើងដឹងខ្លួនយើងទៅល្អហើយនឹងហើយរឿងពាក់ព័ន្ធនឹងវិបស្សនាហ្នឹងអាត្មាឆ្លើយថាអាត្មាបើជាប់ជាពាក់ជាមួយនឹងពិធីហ្នឹងអាត្មាអត់និយាយទេព្រោះវិបស្សនារាល់ថ្ងៃគឺជាប់ជាពាក់ទៅអង្គុយហ្នឹងបើអាត្មានិយាយពយល់ពីវិបស្សនាវាអាចកើតគ្រប់វិធីសាស្ត្រហ្នឹងមនុស្សស្ដាប់អត់បានចឹងមិនចង់ឲ្យមនុស្សយល់សិនហ្នឹងអឺសំណួររបស់ប្រកណាសនច័ន្ទសែនខ្ញុំកណាសូមសួរថាតើពុទ្ធសាសនាត្រូវបាត់បង់ពីស្រុកខ្មែរដោយសារតែព្រះសង្ឃតែមួយឬក៏ហោះសាមញ្ញឬក៏ហោះសាមញ្ញឬមកអ្នកពីអ្នកមានអំណាចអឺពុទ្ធសាសនាវានៅលើពុទ្ធសាសនិកណាវានៅលើពុទ្ធសាសនិកឬក៏ពុទ្ធមេមិកជនអ្នកគោរពអ្នកសិក្សាអ្នកប្រតិបត្តិនឹងឯងហើយសមាសភាពនៃពុទ្ធសាសនិកនឹងឬក៏ពុទ្ធមេមិកជនហើយឬក៏ហៅថាពុទ្ធបរិស័ទនឹងសម័យពុទ្ធយើងមាន4គឺភិក្ខុភិក្ខុណីបាសកបាសិកាហើយឥឡូវនេះភិក្ខុភិក្ខុណីវាបាត់អូរ៉ូម៉ែរិកលីហើយវានៅភិក្ខុសាមណេរនៅបាសកបាសិកាអញ្ចឹងបាសកបាសិកានឹងរាប់ចាប់ទាំងអស់ហ្នឹងតាំងពីបរិជាតាំងពីមន្ត្រីតាំងពីអីទាំងអស់ដែលជាគ្រហស្ថហ្នឹងហៅថាបាសកបាសិកាសិទ្ធិកហបតីអីក៏ដោយសម័យពុទ្ធហៅថាបាសកហ្នឹងបណ្ណាក៏ហៅបាសិកាអញ្ចឹងទាំងអស់គ្នានឹងឯងទាំងលោកសង្ឃទាំងកុហកនឹងឯងរួមគ្នានឹងឯងយើងមិនបាច់បន្ទោសគ្នានឹងទាំងអស់គ្នានឹងវាគ្មានអ្នកណាជាងអ្នកណាទេអាហ្នឹងវាទាំងអស់គ្នាតាពុទ្ធពុទ្ធមិនបានប្តេជ្ញាផ្ដួលទៅលើតែអ្នកណាតែមួយមុខឯណាវាទាំងអស់គ្នាបើយើងប្រៀបធៀបនឹងប្រទេសធ្វើតបតាលោកសង្ឃប្រៀបដូចជាទាហានបជាបរិស័ទផ្សេងផ្សេងដូចជាប្រជាពលរដ្ឋប៉ុន្តែវានៅក្នុងសកទុកជាមួយគ្នាធ្វើបិទតែមិនបានចូលរួមក្នុងសមរភូមិទាំងអស់គ្នាក៏នៅតែក្នុងការងារជួយជំរុញទាំងអស់គ្នានឹងពលសកទុកទាំងអស់គ្នាងប់ងប់ទាំងអស់គ្នារីចម្រើនទាំងអស់គ្នា
ហើយយើងច្រើនតែមិនបានធ្វើទួនាទីខ្លួនឯងយើងច្រើនបន្ទោសគ្នាច្រើនជាងរាល់ថ្ងៃតាំងពីនេះពីណាមកទួនាទីខ្លួនឯងយើងមិនសូវបានធ្វើឧទាហរណ៍ថាក្នុងនាមជាឧបាសកឧបាសិកាល្អគឺត្រូវតម្រង់ទិដ្ឋិនឹងឲ្យត្រង់ហៅថាសទ្ធាហោតិនឹងគឺសទ្ធាជឿជាក់ច្បាស់លាស់ទៅលើកម្មនិងផលនឹងវាមិនមែនជឿងប់ដោយអធិមោក្ខៈទេមិនមែនទេជឿជាក់ដោយការពិចារណាមិនមែនជឿល្ងឹតទេណាពាក្យជឿនឹងយើងកុំជាប់ជាមួយនឹងដេញជឿអត់គិតណាអូកន្លែងខ្លះវាត្រូវជឿជាក់ដែរអ្វីត្បិតថាបញ្ញាយើងវាពលអត់ត្រូវបើយើងចាំបញ្ញាពលត្រូវត្មងនឹងយើងធ្វើអីមិនកើតទេវាអាចប្រមើលមើលបានអាចជឿទុកចិត្តបានឧទាហរណ៍ក្នុងថ្ងៃអនាគតនឹងយើងមិនអាចដឹងច្បាស់ 100% ថាវាអញ្ចឹងមែនទេយើងទៅមិនតាន់ដល់ទេប៉ុន្តែតាមការពិសោធន៍រាល់ថ្ងៃនឹងយើងអាចប៉ាន់ស្មានបានយើងជឿជាក់ទុកក្នុងចិត្តថាវាពិតជាអញ្ចឹងទោះខុសក៏ខុសតិចតួចអញ្ចឹងហើយបានជំនឿវាមាន2មានជឿខុសមានជឿត្រូវនឹងតែថាជឿត្រូវគឺវាប្រសូតចេញពីការពិចារណាដូចនៅក្នុងបុគ្គលខ្លះអញ្ចឹងយើងត្រូវជឿជាក់លើគាត់ដែរធ្វើត្បិតតែយើងមិននៅក្នុងចិត្តរបស់គាត់ទេទោះបីយើងថាស្គាល់ចិត្តស្គាល់ថ្លើមគ្នាណាស់ហ្នឹងតាមពិតក៏យើងមិនអាចតាមទាន់គណៈចិត្តរបស់គាត់ទាំងអស់ដែរប៉ុន្តែយើងអាចជឿជាក់គាត់បានកន្លែងខ្លះណាឧទាហរណ៍ដូចស្ដាប់ធัวអញ្ចឹងវាត្រូវមានសទ្ធាពីដំបូងមកសទ្ធាដាក់ចិត្តស្ដាប់ហ្នឹងដោយការគោរពដោយការជ្រះថ្លាដោយការទុកចិត្តនឹងសទ្ធានឹងសទ្ធាថ្នាក់មហាកុសលធម្មតាបើសទ្ធាពលត្រូវអីនោះវាទល់លើថ្នាក់វិបស្សនាដល់សទ្ធាគិតពិចារណាសាមញ្ញធម្មតាវាឲ្យទៅពលត្រូវអ្មេចអានោះបើមិនប្រែទៅជឿជាក់ប្រែថាអ្មេចអានោះសទ្ធាពលត្រូវនោះវាទល់តែអរិយបុគ្គលអរិយបុគ្គលនឹងមិនបាច់ចាំសង្ឃឹមលើនរណាទៀតទេគឺបើកភ្នែកបញ្ញាហើយថាស្អីថានឹងហ្មងទៅខ្លួនឯងហ្មងចឹងបានសទ្ធានឹងវាមានពេលខ្លះប្រះចាក់បញ្ញាពេលខ្លះប្រកបដោយបញ្ញាសទ្ធាណាមិនចេះតែឆ្លាតរហូតទេសទ្ធានឹងនោះគណៈខ្លះក៏អត់បញ្ញាដែរគណៈជាថ្លាសប្បាយចិត្តឧទាហរណ៍ដូចពេលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងដំបូងឡើយព្រះអង្គសម្ដែងថាទ្វារនៃព្រះនិព្វានបើកហើយសត្វលោកដែលមានសទ្ធាជួសត្វមានដែលមានតិចនេះចូលបញ្ចេញនៅដៃគឺសទ្ធាមកចោះសទ្ធាដាក់ចិត្តស្ដាប់ដំបូងនោះមានតន់យល់អីមានតន់ពលត្រូវអីក៏សទ្ធាដែរធ្វើចិត្តឲ្យវាទន់ដើម្បីស្ដាប់ទៅឧទាហរណ៍ដូចជាពេលបញ្ចវគិ្គយ៍ចេញពីព្រះសម្មាសម្ពុទ្ធនឹងដោយយល់ថាព្រះអង្គមិនអាចត្រាស់ដឹងបានទេហើយដល់តែព្រះអង្គត្រាស់ដឹងព្រះអង្គទៅក៏គិតការមិនតន់ឆាន់បាយមិនត្រាស់ផងទ្រាំតែឆាន់ទៀតហើយតាំងចិត្តឃើញព្រះអង្គមកពីចម្ងាយថាយើងមិនបាច់គោរពមិនបាច់ថ្វាយអង្គមអី
ប៉ុន្តែពេលឃើញព្រះអង្គមកឃើញដំណើរព្រះអង្គយាងយះព្រះអង្គសគួតសគុំទំនងមិនមែនជាមនុស្សមានភ័យមិនមែនជាមនុស្សកលេខៈទេមើលទំនងណាអាហ្នឹងមើលទំនងហើយដល់ពេលបានព្រះអង្គត្រាស់ថាតថាគតដែលនិយាយថាតថាគតត្រាស់ដឹងឯណាពីដើមមកនោះណាកាលដែលប្រឹងណាតថាគតក៏មិនដែលបានប្រាប់ថាតថាគតត្រាស់ដឹងដែរតែឥឡូវតថាគតថាត្រាស់ដឹងហើយដាក់ចិត្តស្ដាប់ពេលហ្នឹងជឿទុកចិត្តព្រះអង្គអាកណៈទុកចិត្តហ្នឹងឯងសទ្ធាកន្លែងហ្នឹងជឿដែរតែជឿតាមការសង្កេតថាព្រះអង្គមិនមែនជាមនុស្សធ្លាប់និយាយកុហកទេណាប៉ុន្តែអាការត្រាស់ដឹងមិនតាន់ដឹងច្បាស់ទេព្រោះព្រះអង្គអត់តាន់សម្ដែងធួយណាណាយើងមិនអាចប្រែតពាល់ត្រូវបានទេអាតំណងគឺការទុកចិត្តការជឿនឹងឯងដែលយើងជាប់ថាជឿជឿហ្នឹងប៉ុន្តែអញ្ចឹងបានលោកប្រើពាក្យពីរជឿខុសជឿត្រូវជឿខុសមិនជឿយកតែមកមិនបាច់គិតអាហ្នឹងជឿខុសមិច្ឆាទិដ្ឋិទៅជាមួយនឹងអធិមោក្ខៈចុះតែជឿត្រូវនោះជឿត្រូវគឺជឿដោយការពិនិត្យពិចារណាពិច័យមើលយើងវាមិនអាចបញ្ញាយើងចូលគ្រប់រឿងក្នុងបានទេកន្លែងខ្លះយើងត្រូវជឿទុកចិត្តដែរបានទៅទៅរួចជំនឿជឿជាក់ក្នុងចិត្តបានវាទៅបានវាមិនអាចទៅប៉ាល់ត្រូវមុនការជឿជាក់មុនការធ្វើទេអារឿងប៉ាល់ត្រូវវាជាលទ្ធផលទេណាវាជាលទ្ថផលហើយយើងឆ្លោះគ្នារឿងហ្នឹងហ្នឹងហើយរឿងសទ្ធាហ្នឹងយើងមិនហ៊ានប្រែតែជឿទេប្រែតែប៉ាល់ត្រូវតែប៉ាល់ត្រូវវាត្រូវហើយប៉ុន្តែសម្រាប់អ្នកពិសោធន៍ហើយប៉ុន្តែតាំងពីដើមខឿនទៅហ្នឹងក៏ត្រូវសទ្ធានាំទៅដែរត្រូវជឿជាក់លើបុគ្គលត្រូវជឿជាក់លើនរណាម្នាក់ដែលគាត់និយាយល្អគាត់ធ្វើល្អប៉ុន្តែយើងមិនមែននៅក្នុងគាត់ 100% ជឿកាគាត់ទៅអាក្រក់វិញក៏មានដែរបើគាត់ថាគាត់អាចធ្វើឲ្យយើងជ្រះថ្លាបានឲ្យយើងកាន់យកបានឲ្យយើងទៅពិសោធន៍ជាមួយគាត់គេណាសទ្ធានឹងជាសិទ្ធិលោកយៈសទ្ធាធម្មតាជឿជាក់ធម្មតាអញ្ចឹងហើយបានអ្នកប្រាជ្ញយើងប្រែថាជឿនឹងយើងកុំតន់អាថាលោកល្ងងនោះប៉ុន្តែវាលើនៅការអธิบายពន្យល់ផងសត្យហនៈសទ្ធាជាធម្មជាតិធ្វើឲ្យវាស្ទុះទៅក្នុងរឿងអីមួយឲ្យវាខ្លាំងឲ្យវាចេញពីអកុសលនឹងអញ្ចឹងហើយតោះយើងបើកភ្នែកឃើញធម្មចក្ខខឃើញធัวតាមសេចក្តីផ្ិតខ្លាជាអរិយបុគ្គលហើយអានឹងសទ្ធានឹងវាឈប់ជឿហើយណាវាឈប់ជឿនៅណាទៀតហើយអានោះអាចយើងយកពាក្យថាពលត្រូវឬក៏មាន confidence ច្បាស់លាស់ប្រែថាបច្ចៈច្បាស់អានឹងបានសទ្ធាអញ្ចឹងបានព្រោះមិនបាច់ណែនាំទៀតទេមិនបាច់ណែនាំទៀតទេបាច់ណាបយលទៀតទេឃើញហើយពូប្រអប់នឹងបើកអស់ហើយប៉ុន្តែសទ្ធាជាលោកយៈនេះរឿងដែលនៅក្នុងគំនិតរបស់អ្នកដតីដែលក្រាន់តែអ្នកដតីបញ្យលសោះហ្នឹងទោះបីយើងយល់ក៏វាមិនដល់កម្រិតអ្នកបយលដែរជួនកាលវាមិនអាចទៅប្រែទៅពលត្រូវរហូតបានទេអានឹងយើងសិក្សាម្ដងទៀតផងហើយពិចារណាមើលខ្លួនឯងទៅវាមិនមែនជារឿងចង់ចាញ់ចង់ឈ្នះអីពាក្យហ្នឹងទេហើយដូចជាពាក្យហៅសាសនាមិនសាសនាអីហ្នឹងហៅស្អីហៅទៅសំខាន់ធ្វើត្រូវអត់ដូចយើងបើកគណៈបកអញ្ចឹងបកអីបកទៅបកប្រជាធិបតេយ្យបកទៅប៉ុន្តែអត់ប្រជាធិបតេយ្យណាដឹងឧទាហរណ៍ដូចសម័យពលពួតអញ្ចឹងហ្មងសង្គមអី
អីស្អីម៉ែពពុទ្ធដាក់អីញាតិញោមណាចាំអឺកម្ពុជាប្រជាធិបតេយ្យឥឡូវយើងឈ្មោះហើយយើងឈ្មោះគ្នាអីឬឈ្មោះសំខាន់គោលនយោបាយសំខាន់ការប្រតិបត្តិទៅវាត្រូវឲ្យអត់ណាវាត្រូវឲ្យអត់ហើយសាសនានឹងវាចែកជាពីររួចស្រេចទៅហើយដែលយើងកុំអោយច្រឡំថាសាសនាដែលជឿយោជឿយោហ្នឹងបងអ្នកប្រាជ្ញនឹងចែករួចហើយមិនអ្នកប្រាជ្ញយើងឯងព្រះអង្គហៅដែរហ្នឹងចែកទៅពីរហិរៈពីរហិរៈសាសនាហើយនឹងពុទ្ធសាសនានឹងឯងណាពីរហិរៈសាសនាគឺជឿយោត្មងរពុទ្ធសាសនាអត់ទេយកការសិក្សាការបដិបត្តិជាធំអញ្ចឹងណាហ្នឹងពីរហិរៈមានតែក្រៅពីពុទ្ធសាសនាហើយរពុទ្ធសាសនាតែឯងហ្មងគឺដាច់មុខតែឯងហ្មងគឺអត់មានជឿរបស់ខាងក្រៅទេលោកចែកអញ្ចឹងឲ្យតាយើងទៅជាប់អីពាក្យសាសនាយកមួយឆ្លោះគ្នាសំខាន់ថាយើងប្រតិបត្តិត្រូវអត់តែប៉ុណ្្នឹងឯងចង់ហៅអីហៅទៅអានឹងបញ្ញត្តិតាដូចមនុស្សអញ្ចឹងដូចឈ្មោះសុកជាស្មានសុកណាស់ឈ្មោះរហូតហ្នឹងគេដាក់សុកជាហ្នឹងអាត្មាក្រោយមកគ្រូដាក់ឈ្មោះคลายមកអឺសុកជាវិញបាត់ខទៅមនុស្សឈ្មោះសុកមនុស្សឈ្មោះអីមនុស្សឈឺហើយយើងទៅនាំគ្នាទៅប្រកែកគ្នាមនុស្សនឹងឈ្មោះសុកសោះមិនក៏វាឈឺថាអានឹងគេហៅតាដូចពាក្យវិន័យអញ្ចឹងវិន័យហ្នឹងគឺដឹកនាំកាយវាចាអញ្ចឹងកុំហៅវិន័យហៅច្បាប់វិញទៅក៏វាមិនអីវាមិនអីសំខាន់យើងត្រូវធ្វើត្រូវអត់ធ្វើត្រូវអត់ដោយរឿងថ្មឧទាហរណ៍នឹងប៉ាក់អញ្ចឹងខ្វាយប៉ាក់ព្រោះស្ងអីហើយយើងទៅឆ្លោះគ្នាទៅចែកគ្នាឈ្មោះប៉ាក់ហ្នឹងកម្ពុជាប្រជាធិបតេយ្យសិទ្ធស្មើគ្នាស៊ីបងអស់គ្នាទៅស្លាប់ពេញណានៃហ្នឹងកម្ពុជាប្រជាធិបតេយ្យដូចមនុស្សខ្លះឈ្មោះនេះឈ្មោះនោះវាសំខាន់ការប្រព្រឹត្តរបស់គេហើយរឿងសាសនាវាចែកជាពីរដាច់ឈឹងហ្មងពេលហិរិយសាសនានិងពុទ្ធសាសនាដាច់គ្នាឈឹងហ្មងគឺតឯងហ្មងគឺវាពាក់ព័ន្ធនឹងការសិក្សានិងការពិសោធន៍ពុទ្ធសាសនានឹងហើយពុទ្ធសាសនាហើយសាសនានឹងក៏ព្រឿនពាក្យឯណាប្រែថាសាសនាប្រែថាជំនឿវាគ្មានពាក្យសាសនាមិនមែនប្រែថាជំនឿទេមានសัพពល័យណាទៅប្រែសាសនាប្រែថាជំនឿវាអត់ប៉ុន្តែដោយសារយើងប្រែពីពាក្យថា religion នឹង religion មកពី religio it mean binding to god អានឹងវាមានតែជំនឿនឹងឯងអានឹងត្រូវពាក្យ religion អញ្ចឹងបានគេពាក្យពេលវិភាសាថា is buddhism a religion no buddhism is not a religion គញ្ញាអានឹងពាក្យអង់គ្លេសគឺมันអាចចាត់ទុកពុទ្ធសាសនាជា religion នេះពួក religion គឺ binding to god គឺ must pray to god but buddhism no is the teaching of buddha buddhism is the ជួនកាលគេអាចហៅថា religion of wisdom ថាអញ្ចឹងក៏បានដែរ
religion religion ទៅប៉ុន្តែ religion of wisdom ព្រោះមានតែបញ្ញាទេដែលដើរតាមមាគ៌ារបស់ពុទ្ធកើតអញ្ចឹងណាឥឡូវយើងចង់ហៅអីហៅទៅពុទ្ធសាសនាហៅទៅពុទ្ធសាសនោហៅទៅពិតស្អីហៅទៅមិនមើលការប្រើរបស់យើងរាល់ថ្ងៃមើលវាអត់ត្រូវវាអត់ត្រូវនឹងពាក្យជាពុទ្ធសាសនាហ្នឹងយើងទៅគោរពអ្នកតាយើងទៅគោរពខ្មោចយើងទៅគោរពស្អីនោះហើយដល់អញ្ចឹងទៅបានពួកយេស៊ូវគ្រីស្ទគេបូកសរុបចូលត្មងទៅអឺមើលពួកពុទ្ធសាសនាពួកអ្នកគោរពរូបសំណាកពួកអ្នកគោរពអដិញ្ញរិយសាតាំងអីអញ្ចឹងគេសរុបមើលចរិតរបស់យើងវាទៅអញ្ចឹងពុទ្ធសាសនាអត់អាក្រក់ទេរឿងអ្នកធ្វើទេដូចអាត្មាលើកឈ្មោះបកអញ្ចឹងថាបកគោលនយោបាយគឺថាមិនអាក្រក់ទេវាមិនអាក្រក់ទេវាសំខាន់ទៅដល់គោលដៅអត់ត្រង់អត់ឥឡូវយើងហៅទៅពុទ្ធសាសនាទៅយើងទៅពាក្យទៅពុទ្ធសាសនាប៉ិននៅក្នុងពុទ្ធសាសនាហ្នឹងមានស្អីគឺមានអរិយសច្ចៈធម៌4ហ្នឹងវាគិតថាផ្លាកតែអាហ្នឹងហៅក្រៅទៅមានស្អីហែកមើលក្នុងទៅមានអីអានោះហើយមកទៅអីផ្លាកខាងក្រៅដោយបកកើតបកមួយហ្នឹងវាមិនមែនបកហ្នឹងคล้ายទៅជាបកល្អដោយសារតែដាក់ឈ្មោះត្រូវទេមិនមែនទេហៅឈ្មោះបកហ្នឹងត្រូវឧទាហរណ៍ថាបកអភិវឌ្ឍកម្ពុជាឬក៏បករួបរวมជាតិឬក៏បកសង្គ្រោះជាតិឬក៏បកអីទៀតបកអីបកទៅដាក់ឈ្មោះព្រោះមិនដាក់ទៅប៉ិនបើដើរវាអត់កើតវាមិនត្រូវហ្នឹងហើយបកមិនសូវព្រោះក៏ដោយបន្តរៀបចំគោលនយោបាយកើតវាល្អហើយសាសនាអញ្ចឹងដែរវាគ្មានទៅចាំបាច់ឆ្លោះគ្នារឿងពាក្យសាសនាទេតែធ្វើខុសចង់តែឯងដាក់ស្អីក៏មិនត្រូវទេតែធ្វើខុសព្រោះมันអាចសម្រេចគោលដៅបានដោយសារតែហៅឈ្មោះទេហើយសំណួរជាបន្តទៅទៀតចម្រើន and hp anp នឹងមិនដឹងថាអានថាម៉េចសួរថាហេតុអ្វីមានការនិយាយថាមានគ្រោះក្នុងឆ្នាំណាមួយគួរមានវិធីយ៉ាងណាគ្រោះនឹងគ្រោះថ្នាក់អើវាត្រូវគ្រោះថ្នាក់គង់តែមានអាត្មាមិញដោតអឺដោយភ្លើងមិនណាដោយវាតឹងពេករុញទៅនេះចិត្តយះកចកមួយឈាមគ្រោះមិញនឹងគ្រោះបើភ្លេចមើលក្បួនវាគ្រោះមានគ្រប់តែគ្នានឹងគ្រោះយើងចង់និយាយចំពោះរឿងចង្រៃរឿងស្អីស្អីវាត្រូវតែមានហើយវាហើយវាគ្មានវិធីទេកើតមកហើយយកជីវិតដែលសម្រាប់កើតទុកនឹងមកជាមួយហើយយើងទៅចង់អត់កើតទុកមិនខ្មិចកន្លែងចង្រៃមែនទែនគឺបញ្ចខន្ធហ្នឹងហើយរូបកាយចិត្តវិញ្ញាណយើងជីវិតយើងរាល់ថ្ងៃហ្នឹងមេចង្រៃធំអាហ្នឹងនាំចង្រៃមកអាហ្នឹងចង្រៃមាននៅខាងក្រៅឯងចង្រៃគឺនេះរូបរាងកាយជីវិតយើងនឹងមេចង្រៃ
បើអត់វត្តមានរបស់នឹងទេយើងមានមកទើសមួយគេណាហងៃណាយើងមានទៅទើសមួយនេះណាឧទាហរណ៍ថាយើងដើរដើរទៅជួបគេជួបអាចចោលព្រៃទៅជន់អាចគេងព្រៃទុខឹងជេអានេះជួបហ្នឹងណាណីទៀតហើយសួរថាបើយើងមិនដើរទៅនឹងមានជន់របស់គេស្អីយើងហើយបើមិនមានជើងក៏គ្មានអីជន់ដែរប៉ន្តែយើងវាមិនសូវបានគិតរឿងខ្លួនឯងរាល់ថ្ងៃហ្នឹងបើយើងដើរតាមបណ្ឌិតណាបណ្ឌិតមិនសូវទៅគេលោកដំបូងធ្វើខ្លួនឯងបន្ទាប់មកបង្ហាញជាម៉ូដលដល់អ្នកដទៃដើម្បី influence someone មានន័យថាជះឥទ្ធិពលខ្លួនឯងនឹងល្អស្អីខ្លះទាំងពាក្យសម្ដីក៏ដោយទាំងការគិតទាំងការពិចារណាទាំងរូបមន្តខ្លួនឯងរកឃើញស្អីវិធីសាស្ត្រនៃការរស់យ៉ាងម៉េចយ៉ាងម៉េចឲ្យទៅជាមនុស្សប្រសើរអីអីអីលោករស់របៀបលោកឲ្យឃើញនិយាយរបៀបលោកឲ្យដឹងឲ្យយើងដឹងឲ្យវាជះឥទ្ធិពលទៅសកម្មភាពអីសពគ្រប់ជះពីម្នាក់ទៅច្រើនអ្នកណាមិនវាយខាងក្រៅមុនទេគឺវាយកំទេចសេចក្តីអាក្រក់ហ្នឹងពីក្នុងខ្លួនឯងមុនហើយតើកាលណារស់ក្នុងធម៌ឃើញថាអមនុស្សរស់ក្នុងធម៌រស់បានប្រសើរអញ្ចឹងដល់ឃើញថាល្អហើយដូចខ្ញុំកណាអាត្មាឆ្លើយទៅបរិស័ទយេស៊ូដែលខំជាយាមសេមកខ្ញុំកណាអាត្មាអញ្ចឹងថាមនុស្សយើងមិនមែនថាមិនទទួលទេប្រសិនបើគិតឃើញថាវាល្អពិតវាវាលែងតែបញ្ញារបស់ខ្លួនទៅវាមិនដល់តែកន្លែងស្អកកន្លែងល្អហ្នឹងបានជាចិត្តតែលឺហើយរំលងទៅលឺហើយវាអស់ទៅជាងកាលក៏មិនបានយកចិត្តទុកដាក់ទៅប៉ិនបើដឹងថាហ្នឹងល្អពិតហ្នឹងមានណាទៅដើរហួសឧទាហរណ៍ដូចមនុស្សយល់ថាមាសអញ្ចឹងមិនដែរវាដើរហួសមាសតែមនុស្សឃើញថាហ្នឹងមាសពិតហើយទៅដើរហួសហ្មងឥឡូវបើឃើញថាហ្នឹងមាសហើយពេជ្រពិតប្រកបហើយទៅដើរហួសមិនកើតយើងក៏មិនគួរបន្ទោសទេល្អសឹងអីមិនក៏វាមិនធ្វើទៅបន្ទោសមិនបើគ្នាភ្នែកស្មឹងភ្នែកមន់ហ្នឹងមើលកន្លែងល្អវាមិនឃើញផងហ្នឹងអញ្ចឹងវាអត់បន្ទោសប្រពន្ធអត់បន្ទោសអញ្ចឹងបានប្រុសពេលហ្នឹងបានចាំអ្នកក្រោយទៀតហ្នឹងប្រពន្ធក្រោយមកប្រុសទៀតតែអញ្ចឹងពិភពលោកហ្នឹងតែអញ្ចឹងឯងតែអញ្ចឹងវិញមិនចាំបាច់ពីណាមកអាងខ្លួនឯងត្រូវនិយាយមនុស្សឲ្យស្ដាប់ទាំងអស់ណូគ្មាននរណាម្នាក់មានសមត្ថភាពទេកុំថាឡើយប្រពុតព្រះអង្គម្ដាយអះអាងតែព្រះអង្គបង្កើតសត្វលោកសំបីតែព្រះបង្កើតសត្វលោកនោះក៏គ្មានមកប្រោសសត្វលោកអស់ដែរអរិះអរិះមានខ្លះគេចូលសាសនានេះទៅមានខ្លះគេចូលសាសនានោះទៅខ្លះគេខ្ជិលមានសាសនាទៅរឿងរបស់គេគិញមាននរណាមកប្រកំងសត្វលោកបានទាំងអស់គ្មានទេពិភពលោកអត់មានទេអ្នកខ្លាំងផុតអ្នកអាងថាបង្កើតសត្វលោកហ្នឹងហើយមានប្រុសសត្វលោកបានអត់ផងឥឡូវអាត្មាកំពុងចង់ឲ្យព្រះអ្នកបង្កើតសត្វលោកមកប្រុសអាត្មាទៅដាក់កន្លែងដើមវិញហ្នឹងបងដឹងធ្វើម៉េចឲ្យព្រះហ្នឹងមកបាច់ទៅដាក់បឹងភ្លើងបាច់ទៅដាក់ឋានសួគ៌ទេទៅដាក់កន្លែងដើមវិញអាត្មាគ្មានមករវល់អីជាមួយលោកនេះទៀតអត់អត់មានចឹងកើតមកហើយគ្រោះវាត្រូវតែមានហើយគ្រោះឈឺគ្រោះព្រាត់គ្រោះស្លាប់មានទៅទៅណែជិះរួចឥឡូវយើងមើល
គ្រូអ្នករំដោះគ្រោះហ្នឹងក៏គ្រោះដែរអើសំណួរពាក់ព័ន្ធនឹងសាសនាទៀតថាតើសាសនាមានអាក្រក់មានល្អទេថាសាសនាគ្មានអាក្រក់គ្មានល្អអីទេថាល្អក៏មិនបានថាអាក្រក់ក៏មិនបានទេពួកពាក្យសាសនាគ្រាន់តែឈ្មោះតែគ្រាន់តែឈ្មោះគេហៅវាមានទៅកំតិចនរណាកើតប៉ុន្តែវិធីសាស្ត្រដែលមនុស្សគេងយកយកសាសនាទៅប្រើទេដែលអាក្រក់ឧទាហរណ៍ទៅបង្កើតជំនឿអីមួយទៅងាប់7ថ្ងៃកើតទៀតចឹងទៅដាក់កបបែកទៅផ្ទុះទៅកបចិត្តព្រះមនុស្សអ្នកបង្កើតសាសនាអត់បានបង្កើតមនុស្សទេមនុស្សអ្នកបង្កើតសាសនាហ្នឹងចឹងសាធុំសាធុំក្រាន់តែបានលឺធោះទាំងស្នាខ្ញុំព្រាំងកាំងរណារីកញ៉រីក្រៃប៉ុន្តែព្រាំងអង្គសង្ខែភ្លីតែមានអត្តន័យខ្លឹមសារ